ចាពុកម៉ែបងប្អូនអង្គពូមីងតាំងពីខែ6មកម៉េះដែលនាងខ្ញុំចាប់ផ្ដើមថតវីដេអូលេងលក្ខណៈជា MMO ជាមួយពុកម៉ែបងប្អូនអង្គពូមីងប៉ុន្តែអត់ទាន់បានតម្លាក់ធូលអីនឹងគេមកមួយទេពុកម៉ែបងប្អូនដោយសារតែខ្ញុំនឹងតែម្នាក់ឯងអញ្ចឹងណាមិនដឹងជាថាថតពីអីឲ្យវារីកចម្រើនខ្លាំងអីអញ្ចឹងគេមានតែពីដើរថតពីរឿងលក្ខណៈធម្មជាតិឬក៏ខ្លួនឯងមួយអញ្ចឹងណាពុកម៉ែបងប្អូនវាមិនសូវជាជក់ភ្នែកជក់ចិត្តដិតអារម្មណ៍ទៅដល់ពុកម៉ែបងប្អូនដឹងខ្លួនឯងតែទោះបីយ៉ាងណាក៏ដោយពុកម៉ែបងប្អូនណាតែខ្ញុំនៅតែខំប្រឹងនៅតែតស៊ូព្រោះថាពុកម៉ែបងប្អូនផ្ដល់កម្លាំងចិត្តរាល់ថ្ងៃឲ្យនាងខ្ញុំស៊ូឡើងគេធ្វើកើតក៏យើងធ្វើកើតដែរអញ្ចឹងខ្ញុំប្រឹងឲ្យអស់ពីលទ្ធភាពសម្រាប់ខ្ញុំណាពុកម៉ែបងប្អូនណាតន់តែថាអស់លទ្ធភាពហើយស្រែកថាឈប់តែម្ដងចាពុកម៉ែបងប្អូនអង្គពូមីងតាំងពីខែ6មកម៉េះដែលនាងខ្ញុំចាប់ផ្ដើមថតវីដេអូលេងលក្ខណៈជា MMO ជាមួយពុកម៉ែបងប្អូនអង្គពូមីងប៉ុន្តែអត់ទាន់បានតម្លាក់ធូលអីនឹងគេមកមួយទេពុកម៉ែបងប្អូនដោយសារតែខ្ញុំនឹងតែម្នាក់ឯងអញ្ចឹងណាមិនដឹងជាថាថតពីអីឲ្យវារីកចម្រើនខ្លាំងអីអញ្ចឹងគេមានតែពីដើរថតពីរឿងលក្ខណៈធម្មជាតិឬក៏ខ្លួនឯងមួយអញ្ចឹងណាពុកម៉ែបងប្អូនវាមិនសូវជាជក់ភ្នែកជក់ចិត្តដិតអារម្មណ៍ទៅដល់ពុកម៉ែបងប្អូនដឹងខ្លួនឯងតែទោះបីយ៉ាងណាក៏ដោយពុកម៉ែបងប្អូនណាតែខ្ញុំនៅតែខំប្រឹងនៅតែតស៊ូព្រោះថាពុកម៉ែបងប្អូនផ្ដល់កម្លាំងចិត្តរាល់ថ្ងៃឲ្យនាងខ្ញុំស៊ូឡើងគេធ្វើកើតក៏យើងធ្វើកើតដែរអញ្ចឹងខ្ញុំប្រឹងឲ្យអស់ពីលទ្ធភាពសម្រាប់ខ្ញុំណាពុកម៉ែបងប្អូនណាតន់តែថាអស់លទ្ធភាពហើយស្រែកថាឈប់តែម្ដង